ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកដើរកំសាន្តនៅម្លប់កងកាងបាទកន្លែងហ្នឹងក៏ហៅតំបន់ទេសចរម្លប់កងកាងមកស្អាតដល់បងប្អូនតោះទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាតើតើសប្បាយប៉ុណ្ណាតោះបើកជួលណាមកនេះហ្នឹងហើយរនេះមកទៀតជួលណា